ថ្ងៃនេះខ្ញុំបង្ហាញពីវិធីបំបាត់ស្នាមដែល doctor ស្បែកក៏ណែនាំអញ្ចឹងដែរទី1បើយើងមានស្នាមមុនស្នាមជាំស្នាមអាចរុយឲ្យបងប្អូនចង់ឲ្យឆាប់បាត់ស្នាមណាទី1អ្វីដែលបងប្អូនត្រូវធ្វើគឺការពារស្បែកយើងពីពន្លឺព្រះអាទិត្យដោយចេញក្រៅពាក់មួកហើយលាបឡេការពារកម្ដៅថ្ងៃជាប្រចាំ2ម៉ោងលាបម្ដងព្រោះឡេភាគច្រើនការពារបាន2ម៉ោងហើយកុំសូវនៅក្ដៅខ្លាំងពេកប្រកន្លែងមលុបកន្លែងអីខ្លះចឹងទៅពាក្យដែលគាត់មានជាំឯងដឹងថាត្រូវក្ដៅតែបន្តិចមកទៅដល់ផ្ទះវិញគឺឡើងដិតជាងមុនហើយឥឡូវនៅខ្មែរយើងក្ដៅទៀតផង recommend ពាក់មួកការពារកម្ដៅថ្ងៃជាពិសេសមួកឡាបនហើយលាបឡេការពារកម្ដៅថ្ងៃដូចគ្នាមួកឡាបនគឺមាន UPF 50ដែលការពារពី UVA UVB block 99%ហ្មងណាពីរយើងអាចជ្រើសរើសប្រើ skin care ដែលមានមុខងារពីរទី1គឺរារាំងអាចជាប់អាចរុយហ្នឹងកុំឲ្យឡើងមកទៀត block វាហើយនឹងជួយ brighten skin ឲ្យស្បែកយើងភ្លឺមកឆាប់បំបាត់ជាប់អាចរុយលេឡាបននេះខ្ញុំ recommend ដូចគ្នាដោយសារតែលេឡាបនយើងគឺមាន kojic acid មាន alpha arbutin មាន niacinamide មាន licorice root extract ដែលជួយទៅរារាំងកោសិកាយើងកុំឲ្យផលិត melanin pigment ឡើងមកទៀតហើយនឹងជួយឲ្យស្បែកយើងភ្លឺឆាប់បាត់ជាប់អាចរុយហើយមានវីតាមីន C ពីរប្រភេទឲ្យស្បែកភ្លឺថ្លាឆាប់បាត់ដែរនិយាយទៅរារាំងហើយព្យាបាលអាស្នាមអាចជាប់អីនឹងផងដែរ recommend ខ្លាំងមែនតើមួយវិញទៀតបើសិនជាយើងលាបឡេលាបវីតាមីន C លាបឡេឡាបននេះអីក៏ដោយប៉ុន្តែអត់លាបឡេការពារកម្ដៅថ្ងៃទេបងប្អូនអត់សូវឃើញផលទេអត់សូវទទួលបានផលទេចឹងបាទខ្ញុំ recommend ថាលាបឡេការពារកម្ដៅថ្ងៃពាក់មួកនៅម្លប់គឺជួយជាប់អាចរុយឬក៏ស្នាមយើងបានច្រើនខ្លាំងមែនតើ។